ឡងផុតទៅហើយភាពសប្បាយរីករាយបែបភ័យរន្ធត់រំពើចំពោះក៏បានបើកបង្ហាញជូនទស្សនិកជនផងដែរតើទស្សនិកជនណាដែលមិនក្លាហានបើកភ្នែកមិនព្រិចពេលឃើញសត្វសាហាវសាហាវធ្លាក់មកហើយទស្សនិកជនណាដែលក្លាហានមិនរួចខ្លួនពេលឃើញពីភ័យរន្ធត់ធ្លាក់មកលើបេក្ខជនលោកអ្នកអាចបញ្ចេញកាយវិការឬក៏ស្រែកមុខកញ្ចក់ទ្រុឌទ្រោះតាមបេក្ខជនផងក៏ថាបាននេះជាកម្មវិធីកំសាន្តសប្បាយបែបរន្ធត់ល្អមិនគេសប្តាហ៍នេះនៅតែបន្តនេះជាកម្មវិធី Killer Karaoke Cambodia រដូវកាលទី5អ្នកក្លាហានជាម្ចាស់ប្រាក់រង្វាន់បេក្ខជន3ក្រុមមួយក្រុមមាន2គូកំពុងតែត្រៀមខ្លួនដើម្បីបង្ហាញភាពក្លាហានតើទស្សនិកជនក្លាហានទេពេលខ្លះទស្សនិកជនអាចស្រែកដោយមិនដឹងខ្លួនឬក៏ងាកមកចាញ់ព្រោះតែភាពភ័យរន្ធត់ដូចគ្នានឹងគូប្រកួតសប្តាហ៍នេះសម្ដងណាអ្នកស្រែកស្រែកសឹងតែបែរមានវិសាចតែគេត្រូវតែច្រៀងតើគេច្រៀងយ៉ាងណាខ្លះទៅតើកុំអាថាចាំមើលសិនមានអ្វីកើតឡើងខ្លះនៅសប្តាហ៍ដ៏ថ្មីស្លាំងនេះ